ឯកឧត្តមហេងសួររដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅរសៀលថ្ងៃច័ន្ទទី3ខែមិថុនាឆ្នាំ2024នេះបានជួបពិភាក្សាកាងារជាមួយលោកខាស៊ីបាណេតប្រធានសភាពាណិជ្ជកម្មអាមេរិកនៅកម្ពុជាដែលហៅកាត់ថាអាមឆាមនៅទីស្តីការក្រសួងក្នុងជំនួបនោះឯកឧត្តមរដ្ឋមន្ត្រីនិងលោកខាស៊ីបាណេតបានពិភាក្សាលើការដោះស្រាយបញ្ហាប្រឈមដើម្បីបង្កើនប្រសិទ្ធភាពកាងារក្នុងចង្វាក់ផលិតកម្មសម្ដៅធ្វើឲ្យកម្លាំងពលកម្មនៅកម្ពុជាកាន់តែមានផលិតភាពខ្ពស់ក្នុងការតាក់ទាញបាននៅការវិនិយោគបន្ថែមពីសហរដ្ឋអាមេរិកបន្ថែមពីនេះឯកឧត្តមរដ្ឋមន្ត្រីបានបញ្ជាក់ទៅកាន់សមាជិកផងដែរថាដើម្បីបង្កើនប្រសិទ្ធភាពការងាររបស់ប្រជាពលរដ្ឋឲ្យកាន់តែប្រសើរបន្ថែមទៀតក្នុងការបំពេញតម្រូវការជូនវិស័យឯកជននោះគឺក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលជាសេនាធិការរបស់រាជរដ្ឋាភិបាលបានផ្ដល់ការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសវិជ្ជាជីវៈទៅដល់ប្រជាពលរដ្ឋទាំងអ្នកដែលមិនទាន់មានការងារធ្វើនិងអ្នកដែលកំពុងតែប្រកបការងារអាចចូលសិក្សាបានតាមវេទសិក្សាដែលមានភាពបត់បែនទន្ទឹមនឹងនេះភាគីទាំងពីរបានឯកភាពរួមគ្នាជំរុញការអភិវឌ្ឍជំនាញថ្មីៗនៅកម្ពុជាដែលទីផ្សារកំពុងតែត្រូវការបន្ថែមទៀតដើម្បីបង្កើនផលិតភាពការងារឲ្យសមស្របទៅតាមតម្រូវការចាំបាច់ក្នុងទីផ្សារដែលកំពុងប្រកួតប្រជែងនិងដើម្បីទាក់ទាញការវិនិយោគធំៗមកកាន់ប្រទេសកម្ពុជាជាមួយនឹងគ្នានេះផងដែរឯកឧត្តមរដ្ឋមន្ត្រីបានសង្កត់ធ្ងន់ថាភាពជោគជ័យរបស់សភាពាណិជ្ជកម្មអាមេរិកប្រចាំនៅកម្ពុជាគឺជាអ្វីដែលក្រសួងផ្ទាល់ក៏ដូចជារាជរដ្ឋាភិបាលចង់បានអូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀថេអូវើប៊ូស្ត្រងក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា